ឯគោលបំណងដែលយកបដិច្ចសមុប្បាទមកនិយាយថ្ងៃវិសាខហ្នឹងទីមួយដោយសារពេលដែលព្រះអង្គថ្ងៃព្រះអង្គត្រាស់ដឹងហ្នឹងគឺជាថ្ងៃដែលព្រះអង្គពិចារណាធម៌ហ្នឹងនៅបដិច្ចសមុប្បាទហ្នឹងជាអាសវៈកយវិជ្ជានៅក្នុងវិជ្ជា3របស់ព្រះអង្គគឺបពេនិវាសានុសតិវិជ្ជាមួយអាហ្នឹងគឺរលឹកជាតិកំណើតរបស់ព្រះអង្គដែលមានរອບមិនអស់មកហើយហ្នឹងកើតតកូលបែបណាមានឈ្មោះបែបណាមានជីវភាពបែបណាស្លាប់បែបណាគ្រប់ជាតិហ្នឹងព្រះអង្គទ្រង់ឃើញដោយញាណមួយហៅថាបពេនិវាសានុសតិញាណឬក៏បពេនិវាសានុសតិវិជ្ជាពីព្រោះអឺតាមនិយាយចូលឡើងហ្នឹងតិចមុនពេលដែលព្រះអង្គត្រាស់ដឹងហ្នឹងក៏ព្រះអង្គបានទទួលឥទ្ធិពលពីលទ្ធិដ៏ច្រើនដែលតែងតែនិយាយថាអឺកំណើតមនុស្សហ្នឹងមានអតិទេពបង្កើតនឹងអញ្ចឹងបានពុទ្ធព្រះអង្គត្រាស់ដឹងឡើងឃើញការពិតទៅព្រះអង្គមិនទៅតាមអ្នកណាទេអញ្ចឹងបានញាតិញោមដ៏ច្រើនក៏ថាមិនក៏យើងមិនតាមគេតាមឯងពាក្យថាតាមគេតាមឯងមិនមែនបញ្ញាទេណាហ្នឹងពាក្យថាតាមគេតាមឯងវាគ្រាន់តែជាការស្ដាប់បង្គាប់ខ្មែរហៅថា baby ហ្នឹងកូនងាហ្នឹងឯង baby baby បរិស័ទហ្នឹងកូនងាបរិស័ទចុះពេលយើងបរៀនកូនងាដំបងយើងមិនឲ្យធ្វើនេះធ្វើនោះអូនសាពះអូនមៀបសួរអីអីអានឹងគេថាស្ដាប់បង្គាប់ទេហើយបរិស័ទយើងភាកច្រើនទាំងលោកទាំងវសក់ហ្នឹងយើងអាចចាត់ទុកថាជាបរិស័ទស្ដាប់បង្គាប់តែមិនមែនជាបរិស័ទមានបញ្ញាទេបរិស័ទមានបញ្ញាវាទាល់តែធ្វើអីអត់មានរឿងតាមគេតាមឯងទេទោះយល់ថានឹងត្រូវបានធ្វើទោះបីថាហ្នឹងគេធ្វើហើយក៏ដោយតែយើងធ្វើដែរដែលយើងយល់ថាវាត្រូវអាហ្នឹងមិនមែនធ្វើតាមទេណាឧទាហរណ៍ថាយើងទៅវត្តគេក៏ថ្វាយអង្គមព្រះយើងក៏ថ្វាយដែរតែយើងធ្វើដោយយល់ខ្លួនយើងដែលយើងបានសិក្សាមកយើងរំលឹកនឹកគុណព្រះអង្គថាព្រះអង្គបានខំប្រឹងប្រែងអស់កាលជាងវាយដើម្បីត្រាស់ដឹងហើយប្រឹងសម្ដែងប្រាប់យើងថ្វាយអង្គមរលឹកគុណព្រះអង្គកាយវិការមើលពីក្រៅដូចគ្នាតែយើងមិនធ្វើតាមគេទេការថ្វាយអង្គមរបស់យើងផ្សេងហ្នឹងហើយតាមមានន័យថាអត់ខ្វល់ទេឃើញគេធ្វើអីធ្វើនឹងដែរអាហ្នឹងហៅថាតាមឧទាហរណ៍ថាអ្នកមោតស្សៈអញ្ចឹងអ្នកមោតស្សៈយើងធ្លាប់លើគេសូត្រតាំងយើងកើតមុនយើងកើតម៉េះដល់ឥឡូវថ្មសូត្រដែរប៉ិនសូត្រថាសូត្រកាលមុននឹងសូត្រឥឡូវនៃដូចគ្នាឬខុសគ្នាខុសគ្នាយើងដឹងថាទៅនៃយ៉ាងម៉េចអាហ្នឹងមិនហៅថាសូត្រតាមទេនឹងក្រណាមើលទៅដូចក៏ប៉ុន្តែក្នុងការយល់របស់យើងផ្សេងហ្នឹងអញ្ចឹងបើសិនជាព្រះអង្គតាមគេតាមឯងមិនមានថ្ងៃត្រាស់ដឹងទេណាពាក្យថាត្រាស់ដឹងមានន័យថាឆេងគ្រប់យ៉ាងមានន័យថាអាពីមុនវាទៅចេះដល់ព្រះអង្គត្រាស់ដឹងចុំទៅនោះតោះខុសគ្នាហ្មងណាពីមុនវាវែងផ្លូវទាំងអស់គ្នានឹងវែងគ្មានណារោផ្លូវពិតឃើញមួយទេ
អញ្ចឹងគណៈឧទាហរណ៍ថាក្នុងព្រៃហ្នឹងមនុស្សទាំងវងណាគេទៅខុសផ្លូវអស់ហើយទៅព្រះអង្គគិតថាមិនមែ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 នព្រះអង្គឡើងទៅលើកំពូលភ្នំមួយមើលឃើញផ្លូវនេះដល់ឃើញថាមនុស្សកំពុងតែដើរចូលទៅក្នុងជ្រោះឬក៏ក្នុងព្រៃខ្លាហើយមនុស្សដែលឃើញថាអាហ្នឹងព្រៃខ្លាទេអាហ្នឹងព្រៃដំរីព្រៃខ្លាទេឯនេះបានកន្លែងសុខសានហៅគេមកគេមិនមកទៅតាមគេឬក៏មិនស្គាល់ផ្លូវហើយអត់ទៅណែតើស្គាល់ដឹងច្បាស់ថាអាចច្រើននឹងក៏ដោយវាទៅកន្លែងខុសយើងដឹងតែម្នាក់ឯងច្បាស់តែម្នាក់ឯងហៅគេមកបានប៉ុណ្ណាយកប៉ុណ្ណឹងបើមិនបានទៅខ្លួនឯងអាហ្នឹងចឹងឯងរបៀបអញ្ចឹងណាហ្នឹងមិនទៅចេះទេណាគេថាយកគាត់នេះឆ្វេងតែឯងទេឆ្វេងក៏ដោយឲ្យតែឆ្វេងត្រូវអាស្ដាំខ្លះក្លាក់កលុបទៅទៅអីហ្នឹងជាបានស្មាមើលនៅក្នុងក្រុមបកកើទៅជាឆ្លើយសំណួរតនេតនេផ្លេនផ្លេនហ្នឹងឃើញញោមគាត់យល់បានខ្លះចឹងទៅគេជាសុបាយចិត្តដែរថងធួព្រះអង្គនៅមានអ្នកស្ដាប់យល់ទេតាហ្នឹងហើយអញ្ចឹងលក្ខណៈដែលយើងច្បាស់ហើយយើងធ្វើវាខុសពីមនុស្សជាចេះពាក្យថាមនុស្សជាចេះគ្មានដឹងទិសតំបន់អីហ៎ស្រេចអញឃើញណាអានឹងមាននេះឯណាណាគេទៅគ្រប់គ្នាអញទៅណាទៅតែអញស្រេចអញហើយមិនបាច់ចេះអានឹងមិនមែនបញ្ញាទេមាននេះស្តៀងគ្នាមើលទៅស្តៀងគ្នាមនុស្សអ្នកធ្វើដោយបញ្ញាហើយនឹងមនុស្សអ្នកធ្វើដោយមាននេះមើលទៅស្តៀងគ្នាអាមាននេះហ្នឹងមើលទៅដូចហមណាស់អញ្ចឹងណាប៉ុន្តែងឹតឈឹងឯងគាត់ណាជាកិលេសហ្នឹងវារុញឲ្យធ្វើទៅត្រូវជេរជេរទៅត្រូវអីអីទៅមើលទៅឯងខ្លាំងណាស់អញ្ចឹងណាអាហ្នឹងធ្វើដោយមាននេះទេអញអញ្ចឹងអញត្រូវជេរជេរអញ្ចឹងអញអីអីអញ្ចឹងនឹងមានធ្វើដោយបញ្ញាណាទៅធ្វើដោយបញ្ញាមាត់នេះមិនអាចកិលេសយកទៅប្រើបានទេហ្នឹងឯងប៉ិនមើលទៅស្តៀងគ្នាស្តៀងគ្នាមើលទៅដូចជាមាន confident មានទំនុកចិត្តមើលទៅដូចណាស់ខ្លាំងណាស់អញ្ចឹងប៉ិនអត់ទេមែនដល់ភ័យមកដល់កញ្ញូនញូនឡាណាអញ្ចឹងបានថ្មជាប្រាប់ក្មេងក្មេងបងប្អូនអីនិយាយខ្លះហានខ្លះហានហ្នឹងថ្លឹងមើលផងថាយើងនិយាយពីចម្ងាយខ្លាំងប៉ុណ្្នឹងដល់នៅចិត្តយើងអញ្ចឹងដែរអត់ណាថ្លឹងគីឡូយើងមើលផងចឹងបានថ្មមិនដែរតទេអ្នកជេរថ្មអីហ្នឹងប៉ិនបើជេរថ្មកណ្ដាប្រដាំប៉ុណ្ណេះទេណាស្ទាបមើលចិត្តផងណាបើជូថ្មជេរចឹងអត់ហើយបើថាជូថ្មមិនជេរអញ្ចឹងទេគិតខ្លួនឯងទៅមនុស្សល្អឬក៏មនុស្សអាក្រក់ណាមុខពីរឬក៏មុខមួយអឺឥឡូវយើងមើលដំណើរព្រះអង្គបើព្រះអង្គព្រមតាមគេព្រមតាមព្រឹទ្ធាចារ្យតាមចាស់ចាស់តាមអីអីពីមុនមកហ្នឹងពាក្យថាពុទ្ធប្រកាសជាអត់កើតឡើងក្នុងលោកទេអចូលទៅបួសដំបូងជាលក្ខណៈបួសជាតបោះដំបូងទៅរៀនជាមួយនឹងតបោះពីររូបគឺអាឡារតបោះនិងឧតកតបោះតបោះពីរហ្នឹងសិស្សក្នុងព្រាហ្មណ៍គេហៅនៅក្នុងហិណ្ឌូហ្នឹងគឺព្រាហ្មណ៍ធំហ៎ជាគ្រូធំពោះសម្រេចដល់សមាបត្តិនោះនិយាយពីកាមកិលេសឬក៏អាខេបជាបាតអីធម្មតាដូចមនុស្សនឹងអត់មានទេចិត្តនឹងស្ងប់ខ្លាំងហ่ะព្រោះអ្នកបានឈានព្រោះឈានវារំងាប់
នៅនិវរណៈធម៌ដូចជាកាមឆន្ទៈនិវរណៈព្យាបាទៈនិវរណៈហើយនឹងការត្រេះរិះល្វើល្វាអីហ្នឹងអត់ទេអញ្ចឹងមើលទៅដូចព្រះអរហន្តអញ្ចឹងប៉ុន្តែវាអត់បន្លឺអត់បញ្ញាបើនិយាយវាស្ងប់ស្ងប់ដូចព្រះអរហន្តអញ្ចឹងឬក៏ស្ងប់ដូចព្រំអត់មានខឹងអត់មានក្រោតអត់មានចេះកើតកាមរាគៈចង់បានទ្រព្យសម្បត្តិចង់បានកូនបានប្រពន្ធអីទេអត់ទេស្ងប់ឈឹងហ្មងណាអ្នកដែលបានឈានប៉ុន្តែដរាបណារូបពន្លឺពិតប្រកបមិនឃើញហេតុផលជីវិតវាអត់ឃើញវាបានធំស្ងប់ប៉ុណ្ណឹងស្ងប់ស្ងប់ហើយប៉ុន្តែរូបហេតុផលថាសត្វលោកនឹងមកពីណាពិតប្រកបវាអត់ឃើញព្រះអង្គរាល់តែនឹងអត់ឃើញមកពីតណាហើយទីបញ្ចប់វាទៅពីណាតើវាអត់ដឹងគ្រូនឹងក៏អត់ដឹងដែរគាត់ដឹងថាតើអាទិទេពបកើតមកអញ្ចឹងទៅហើយចង់បញ្ចប់ស្ងប់ទៅទៅកើតជាព្រំអីគាត់ដឹងតែឲ្យចប់ពីនឹងចេញពីតំណឹងទៅទៀតវាអត់ដឹងទេអញ្ចឹងមិនព្រះអង្គជាគិតថាដរាបណាវាមានដំណើរទៅទៀតអញ្ចឹងវាមិនអស់ទុកបានជាចេញពីគ្រូទាំងពីរនឹងថ្ងៃពេញបរមីខែវិសាខនឹងញៀន3ប្រកាសតែកើតឡើងទី1គឺពពេនិវាសានុសតិញៀនឬក៏ពពេនុសពពេនិវាសានុសតិវិជានឹងច្បាស់ចេះអញ្ចឹងពាក្យដែលឮតមកទាំងប្រមាណថាសត្វលោកនឹងមកពីណាណានាអ្នកបកើណានាអ្នកស្អីនឹងគឺត្រូវកំចាត់បងពីសន្តានប្រតិយរបស់ព្រះអង្គថ្ងៃនោះថ្ងៃនោះឯងឃើញថាពីមជាតិទៅមជាតិនឹងតាមកសែខណ្ឌនឹងវាប្រព្រឹត្តទៅតាមកម្មរបស់ដំបូងហ្នឹងគឺមិនតាន់ឃើញហ្នឹងឯងឃើញតែព្រះអង្គធ្លាប់កើតជានេះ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 តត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 តអញ្ចឹងព្រះអង្គរកហេតុផលទៀតថាតើអាការអន្តោលទៅពីមជាតិទៅមជាតិមានមជាតិទៅមជាតិហ្នឹងដោយសារអីបានញៀនទី2ហ្នឹងឈ្មោះថាចុតោបបាតិវិជាឬក៏ចុតោបបាតិញៀនញៀនដែលដឹងហេតុផលនៃការចុតិនិងបដិសន្ធិការកើតស្លាប់កើតស្លាប់ព្រោះអីគឺព្រោះកម្មណាវាព្រោះកម្មនោះវាវិលកម្មវត្តដាក់វិបាកវត្តដាក់ឲ្យវិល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 យ៉ាងរាល់ខាងដើមក៏មិនដឹងនៅតណាអាខាងចុងមិនដឹងនៅតណាដែរអញ្ចឹងព្រះអង្គរោទៀតថាតើស្អីជាទីបញ្ចប់នៃវត្តដាក់នោះហើយស្អីជាខាងដើមនៃវត្តដាក់នឹងអញ្ចឹងបានជាបញ្ញាឃើញនៅបដិចសមុប្បាទនេះដែលយើងនិយាយហ្នឹងណាហៅថាអាសវកយវិជាវិជាដែលធ្វើឲ្យអស់ទៅនៅអាសវកិលេសហ្នឹងហើយអញ្ចឹងខាងដើមនៃសង្សារវត្តហ្នឹងគិតជាកាលកំណត់អត់បានទេចាំបានមនុស្សយើងជាចង់ដឹងថាពីអង្កលមនុស្សនឹងពីអង្កលព្រះអង្គអត់និយាយទេរឿងហ្នឹងតែមិនមែនព្រះអង្គមិនដឹងទេតែទីបំផុតនៃវត្តដាក់ហ្នឹងវាដូចជាកង់អញ្ចឹងយើងចង់រកខាងណាខាងដើមនៃកង់ឃើញឯងកង់ឡានសួរថាខាងណាខាងដើមវាវិលអញ្ចឹងវានៅក្នុងហ្នឹងអញ្ចឹងខាងណាទីបញ្ចប់ក៏អត់មានដែរ
ប៉ុន្តែធัวជាបច្ច័យដើមនៃសង្សារវត្តព្រះអង្គរកឃើញគឺអវិជ្ជាឃើញទេហើយធัวដែលបញ្ចប់សង្សារវត្តទៅវិញក៏ព្រះអង្គរកឃើញដែរគឺវិជ្ជាអញ្ចឹងมันសំខាន់ថាវាមានពីរអង្កលហើយវាទៅដល់ណាទេសំខាន់គឺព្រះអង្គរកកន្លែងចាប់ផ្ដើមហើយនឹងកន្លែងបញ្ចប់របស់វាឃើញទេសំខាន់តែហ្នឹងដូចយើងព្យាបាលរោគហ្នឹងជួនកាលវាមិនសំខាន់ថាតើរោគកើតពីកាលណាហើយសំខាន់ព្រោះរោគហ្នឹងឃើញហើយព្យាបាលវាឲ្យជានេះទៅសំខាន់ហ្នឹងនៅពេលដែលយើងទៅពេទ្យតើយើងចាំបាច់ទៅជាជីកសួរថាតើប្រវត្តិផ្ដាសាយហ្នឹងមានប្រមាណ100ឆ្នាំហើយអ្នកណាអ្នកបង្កើតវាអត់ចាំបាច់មែនទេយើងទៅរកតែឆ្នាំព្យាបាលទេនឹងធ្វើម៉េចឲ្យជានេះទៅចាំបាច់អញ្ចឹងឥឡូវសង្សារវត្តហ្នឹងអញ្ចឹងមិនខ្វះទេអ្នកថានោះអ្នកបកកើតនេះអ្នកបកកើតហ្នឹងជាថាទៅហ្នឹងហើយហើយគាត់ថាគាត់ថាតាមទៅសភើតាមទៅកាពីគេសរសេរអញ្ចឹងដែរហើយព្រះហ្នឹងមិនដែលមានលេខទូរស័ព្ទតាក់ទងមួយយើងទេហ្នឹងហើយអញ្ចឹងវាហួសវិស័យដែលយើងគិតថាពីកាលណាហ្នឹងណាវាហួសវិស័យដែលយើងគិតប៉ុន្តែយើងនៅក្នុងវិស័យដែលយើងអាចធ្វើបានគឺស្វែងយល់អំពីបបហេតុនៃវដៈហើយនឹងទីបញ្ចប់នៃវដៈដូចយើងទៅពេទ្យអញ្ចឹងតែយើងទៅស្រាវជ្រាវពីប្រភពមេរោគឬក៏យើងទៅព្យាបាលនឹងហ្នឹងឥឡូវកើតអីទៀតកើតឈឺអីឈឺថ្ងៃមុនទៅអីឈឺភ្នែកហ្នឹងហើយអរគុណតោះសួរណាបាទឆន្ទរៈកៈហ្នឹងស្អីគេឆន្ទរៈកៈហ្នឹងគឺដែលយើងជាប់ជាពាក់ត្រេកអរខ្លាំងខ្លាំងជាមួយនឹងរូបសម្លេងខ្លួនរូបផថាពៈអីហ្នឹងហ្នឹងហើយរាគៈហ្នឹងវាដូចភ្លើងឆាបម្ដងអញ្ចឹងណាដូចព្រះអង្គសម្ដែងថាណដ្ឋរាគៈសមោអគ្គិគ្មាននឹងគឺភាពត្រេកត្អាលខ្លាំងរាគៈហតរាគៈប៉ុន្តែវិច័យទៀតមានកាមរាគៈភវរាគៈអីចឹងទៅនឹងតាមលំដាប់នឹងទៀតនឹងហើយអញ្ចឹងមែនអាត្មាក៏ដូចជាមិនចូលចិត្តឆ្លើយដែរថាពីណាបកើតមនុស្សពីតាមមិនបកើតមនុស្សនោះណានឹងហើយអីនិយាយអញ្ចឹងនិយាយដល់ហ្នឹងយុមិញយសពឃើញនិយាយធေါ်ទេថាទៅរៀនអង់គ្លេសនិយាយយសពបន្តិចណាប៉ុន្តែយសពហ្នឹងវាយល់ជាកតិបានមកកុំឲ្យជឿយសពថាទៅរៀនអង់គ្លេសហើយគេឲ្យគេមិនឲ្យសុំឡើងនិយាយរឿងហ្នឹងគ្រូកំពុងពយល់ថាអឺមនុស្សកើតមកពីស្វាអ៊ីចឹងណាតាមគេវារាស្វាស្អីស្អីទេហើយសាសនាខ្លះគេនៅនឹងដែរគេថាមកពីព្រះបកើតអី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 បានថ្មឡើងថ្មបដិសេធទាំងពីរអាស្វាក៏មិនព្រះក៏មិនដែរបើចង់ដឹងថ្មនិយាយប្រាប់មិនតាន់បាននិយាយប្រាប់ផងភ្ញាក់ទៅប៉ុន្តែអាក្នុងចិត្តក្នុងយសពហ្នឹងគុំថានិយាយរឿងអីហើយឥឡូវនិយាយអាយសពអត់បាននិយាយណាបន្តចង់និយាយថាចង់និយាយថាការបដិសន្ធិជីវិតរូប
គឺជាកម្មជរូបសុទ្ធជីវិតរូបកម្មជរូបរូបកាយពីកម្មហ្នឹងហ่ะជាកម្មជរូបបើវាជាដេរិឆានកម្មជរូបហ្នឹងវាជាផលនៃអកុសលកម្មអាតួជីវិតរបស់វាហ្នឹងជាផលនៃអកុសលកម្មបើជាមនុស្សឬទេវតាហ្នឹងកម្មជរូបហ្នឹងគឺជាផលនៃកុសលកម្មចែកគ្នាដាច់អត់មានដូរហ่ะបញ្ជីពីបដិសន្ធិជីវិតន្ត្រីផ្នែកបដិសន្ធិវិញដែលយើងហាត់ថាប្រវាំងនោះប្រវាំងបើយើងប្រែពាក្យញែកពាក្យនោះមកពីប្រវៈនិងអង្គៈប្រវៈនោះគឺភពភពនោះគឺវិឧបបត្តិភពអាកំណើតដែលកើតនោះហៅថាភពអាប្រវាំងកៈនោះមានន័យថាអង្គនៃធម៌ដែលរសារអាកំណើតនោះហៅថាប្រវាំងនឹងចិត្តដែលកើតបន្តរក្សាអាចិត្តដែលបដិសន្ធិហើយនឹងកុំឲ្យវាប្រែហើយកុំឲ្យវាដាច់នឹងឲ្យវាតមកទៀតនឹងហើយនឹងហៅថាប្រវាំងអញ្ចឹងប្រវាំងឧទាហរណ៍ថាបើបដិសន្ធិជាមនុស្សដោយមហាកុសលមហាវិបាក8ណាមួយច្បាស់ណាតើទុហេតុកៈឬក៏តហេតុកៈទុហេតុកៈ4តហេតុកៈ4តែក្នុងម្នាក់បាន6ឯងបើវាបដិសន្ធិដោយវិបាកដួងណាអពវាំងមកជីវិតហ្នឹងវាវិបាកនឹងរហូតវាអត់មានคลายទៅជាស្អីទៀតទេបើជាសត្វដេរិឆានអពវាំងវាដោយឧទាហរណ៍ក្នុងសត្វដេរិឆានវាបដិសន្ធិដោយអហេតុកៈអកុសលវិបាកដួងទី7ណាដែលមានឈ្មោះថាឧបេខាសហកតੰអកុសលវិបាកមโนវិញ្ញាណធាតុអកុសលវិបាកចិត្តទាំងអាហ្នឹងធ្វើបដិសន្ធិនៅក្នុងអបាយភូមិ4ណាមួយអញ្ចឹងមកជីវិតវាតាំងពីបដិសន្ធិប្រវាំងទៅចុតិវិញវាអត់ដែរប្រែទេអាប្រវាំងហ្នឹងវានៅអញ្ចឹងរហូតហ្នឹងហើយអញ្ចឹងតើកាលណាបដិសន្ធិជាស្អីហើយវានៅរក្សាជានឹងរហូតទាល់តែងាប់ហ្នឹងអញ្ចឹងវាស្វាវានៅតែស្វាហ្នឹងវាទៅខ្លាយវាមិនកើតឧទាហរណ៍ថាវាមានសត្វខ្លះវាប្រែប្រួលរូបភាពវាខ្លះមែនប៉ុន្តែវារូបខាងក្រៅឯងឧទាហរណ៍ថាដង្កូវវាទៅជាមេអំបៅអីហ្នឹងប៉ុន្តែអាប្រវាំងវានឹងនៅដដែលហ្នឹងគឺកពស់អីមានជើងមានអីយូរទៅវាបាត់ជើងវាទៅវាវែងអញ្ចឹងវានៅតែដេរិឆានដដែលអត់អាចคลายទៅជាសុគតិបានទេហ្នឹងព្រះអង្គបញ្ជាក់ច្បាស់តែបើអាចឧទាហរណ៍ថាមានការប្រស្រ័យគ្នាឧទាហរណ៍សត្វហ្នឹងវាមួយមនុស្សស្នេហាគ្នាទៅវាអាចកើតទៅវាចេញកូនមនុស្សហ្មងអាហ្នឹងជារឿងផ្សេងអញ្ចឹងអានឹងវាជារឿងផ្សេងប៉ុន្តែបើថាឲ្យសត្វដែលកើតជាស្អីហើយស្រាប់តែคลาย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 អត់អាចទេអត់អាចคลายជាមនុស្សនឹងហ្នឹងហ្នឹងជាសាសហ្នឹងក៏និយាយខុសគ្នាដែរវាមិនដូចគ្នាទេជំទាស់គ្នាដែរហ្នឹងមានទញៀនអីគ្រាន់តែវិសោធចុះវិសោធឡើងស្រាវជ្រាវចុះស្រាវជ្រាវឡើងអីចឹងទៅខ្លះទៅថាប្រមាណលានខ្លះទៅថាប៉ណេះម៉ឺនគេថាថាខុសដែរនឹងជាសាសកំណើតវាមាន4ផ្សេងគ្នាប៉ិនបើនិយាយទៅវែងឆ្ងាយទៀតឥឡូវនំវល់អានេះក៏និយាយបញ្ចប់យសបបន្តិចតែចង់និយាយក្នុងយសបចង់និយាយចឹងហ្នឹងហើយតែថា
បើបដិសន្ធិដោយអកុសលវិបាកអពវាំងនឹងអកុសលវិបាកមកជីវិតរបស់វាទៅរហូតដល់ដាច់ទៅវិញទៅនឹងអត់អាចវិញបដិសន្ធិមកជាដេរិឆានហើយយូទៅជាមនុស្សមិនអាចមិនអាចវិញណាដូរតលងប់សិនណាណាដូរកំណើតបានដល់ស្លាប់សិនមានរឿងជាឧទាហរណ៍ដូចជាដែលពួកនេះដែលចេះនិមិត្តខ្លួនមកសុំព្រះអង្គបួសនោះនឹងដល់បួសហើយអានៅក្នុងការនិមិត្តហ្នឹងពេលដែលនៅដឹងខ្លួនជាធ្វើជាមនុស្សបានណាដល់ពេលដេកលក់ទៅធ្លាក់ប្រវាំងតដែលអាប្រវាំងដើមរបស់វិញចេញជានាគព្រិលហ្នឹងមានន័យថាអាប្រវាំងដើមមិនខ្មិចនឹងអញ្ចឹងអត់អាចដូរបានទេអឺឥឡូវនិយាយពីអាសវកយវិជាហើយពេលដែលព្រះអង្គពិចារណាបដិចសមុប្បាទនេះអញ្ចឹងព្រះអង្គរួទីបំផុតខាងដើមថាតាជាតិកំណើតនឹងវាមកពីណាសេចក្តីទុកអីទាំងអស់នឹងវាមកពីណាបានព្រះអង្គឃើញអវិជាជាឫសគល់នេះសេចក្តីមិនដឹងនឹងឯងគឺជាមេនៃសង្ខារមិនដឹងសំដៅដល់សេចក្តីមិនដឹង8យ៉ាងទី1ទុក្ខេអញ្ញិនឹងមិនដឹងក្នុងទុក្ខទុក្ខសមុទុក្ខសមុទយេអញ្ញិនឹងមិនដឹងក្នុងហេតុដែលនាំឲ្យកើតទុក្ខទី3ទុក្ខនិរោធេអញ្ញិនឹងមិនដឹងក្នុងសេចក្តីរំលត់ទុក្ខឬក៏មិនដឹងក្នុងនិព្វានហ្នឹងហើយទុក្ខនិរោធបដិបគីទុក្ខនិរោធគាមនីបដិបទាមិនដឹងផ្លូវដែលនាំទៅរោទីរំលត់ទុក្ខគឺមិនដឹងនៅអរិយសច្ចៈធម៌ទី4ហៅថាមគ្គសច្ចៈហ្នឹងបពន្តេអញ្ញាណังមិនដឹងនៅក្នុងខន្ធធាតុអាយតនៈក្នុងអតីតកាលអបរន្តេអញ្ញាណังមិនដឹងនៅក្នុងខន្ធធាតុអាយតនៈជាដើមក្នុងអនាគតហើយមួយទៀតបពន្តាបរន្តេមិនដឹងទាំងអតីតនិងអនាគតហើយចុងក្រោយអ៊ីតេបច្ចយតាបដិច្ចសមុបន្នេសធម្មេសអញ្ញាណังមិនដឹងធัวទាំងឡាយដែលវាកើតពីហេតុនឹងជាពិសេសនៅក្នុងបដិចសមុប្បាទហ្នឹងតែម្ដងសេចក្តីមិនដឹងទាំងអស់នឹងឯងដែលនាំឲ្យធ្វើកម្មផ្សេងផ្សេងអញ្ចឹងវាជាបច្ច័យដល់សង្ខារអវិជ្ជាបច្ចយាសង្ខារាហើយសង្ខារនេះសំដៅទៅដល់លោកិយកម្មទាំងអស់ជាកុសលកម្មក្តីអកុសលកម្មក្តីសុទ្ធតែជាអភិសង្ខារជាមាមួយក្នុងបណ្ដាមាទាំង5នៅពេលដែលមនុស្សយល់ដំណើរជីវិតមែនទែនសូម្បីតែកុសលហ្នឹងក៏គ្មានអីគួរត្រេកអរដែរហ្នឹងហើយវាស្មើនឹងយើងទៅលេបថ្នាំទេពេលដែលយើងប្រព្រឹត្តកុសលស្មើនឹងយើងទៅចាក់ថ្នាំស្មើនឹងយើងទៅទទួលថ្នាំយកមកលេបដូចយើងឈឺល្បែងអីយកថ្នាំមកលេបមានតែអរអីទេបាក់លេបសងប់ហ្នឹងគឺកុសលមានស្រួលធ្វើណាមែនទេបើថាថ្នាក់ទានថ្នាក់អីមកជុំទៅតពន់នឹងសិលពាក់ព័ន្ធនឹងការអប់រំចិត្តសោះរឿងបាក់ធ្វើតែប៉ុន្តែជារឿងចាំបាច់ត្រូវធ្វើ
ដើម្បីព្យាបាលកិលេសក្នុងចិត្តហ្នឹងហ្នឹងហើយហើយឆ្នាំហ្នឹងទីបំផុតទៅត្រូវជារបស់លះចោលទាំងអស់វាចេញមកតាមម៉ូតាមលមួអស់មានទុកក្នុងខ្លួនយើងណាមិនចឹងឬក៏ខាន់លេបឆ្នាំថាឆ្នាំហ្នឹងថ្លៃចុកកុំឲ្យវាចេញណែគ្រាន់តែចង់ជាតាហ្នឹងហើយគ្រាន់តែចង់ជាប៉ុណ្្នឹងទេអត់មានទុកវាទេចឹងសង្ខារបានដល់អីខ្លះហ្នឹងដឹងហើយដឹងអស់ហើយអត់ដឹងហ្នឹងហើយហ្នឹងហើយអឺមិញហ្នឹងយើងនិយាយពីអវិជ្ជា8យ៉ាងប៉ុន្តែបើនិយាយទៅអវិជ្ជាហ្នឹងគឺមោហចេតសិកហ្នឹងឯងមោហចេតសិកក្នុងអកុសលចិត្ត12ហ្នឹងឯងអឺហើយដល់សង្ខារនេះគឺបើយើងនិយាយតាមបរមត្ថបានដល់កម្មជីវ័នដែលជាលោកិយកម្មទាំងអស់មានអកុសលចិត្ត12ហ្នឹងហៅថាអបញ្ញាភិសង្ខាហ្នឹងអបញ្ញាគឺវាមិនមែនបុណ្យអាហ្នឹងបញ្ញាហ្នឹងបុណ្យមិនបញ្ញាទេណាបញ្ញាបញ្ញាហ្នឹងបុណ្យកុសលហ្នឹងអបញ្ញាភិសង្ខាហ្នឹងគឺអកុសលហ្នឹងឯងហៅថាអបញ្ញាក៏បានហៅថាអកុសលក៏បានស្មើគ្នាពាក្យហ្នឹងហ្នឹងហើយដល់បញ្ញាភិសង្ខាស្មើនឹងបញ្ញាហ្នឹងស្មើនឹងកុសលបញ្ញាភិសង្ខាធัวដល់សម្រាប់តតែងអភិសង្ខាមានន័យធัวជាតួតតែងជាកណើតអភិសង្ខាផ្នែកកុសលមានមហាកុសល8រូបាវចរៈកុសល5អរូបាវចរៈកុសល4ប៉ុន្តែបញ្ញាពិសង្ខានេះចែកផ្នែកល្អនេះចែកជាពីរដំណាក់កាលបញ្ញាពិសង្ខាបានដល់មហាកុសល8ហើយនិងរូបាវចរៈកុសល5ទាំងអស់វា13នឹងហៅថាបញ្ញាពិសង្ខាដែលតតែងជាតិកំណើតនៅក្នុងកាមសុគតិហើយនិងពួករូបព្រំអីនេះហើយដល់ទៅអនេញជាពិសង្ខាគឺអរូបាវចរៈកុសល4អានឹងតតែងជាបំណាត់នៅក្នុងអរូបព្រំ4អញ្ចឹងកុសលនឹងបំណិតយ៉ាងណាក៏ដោយឲ្យតែជាលោកិយកុសលជាមាទាំងអស់ហៅថាអភិសង្ខារមាយើងដែលដឹងពីមា5ហ៎មាមាន5ទី1គឺខន្ធមានេះហើយនេះមានេះលោកបងនេះមាប៉ុន្តែយើងរហងៃចង់ខឹងខឹងតែគេបើគេគ្រប់គ្នានោះរហងៃអត់ចូលជាមានណាមួយទេពីមើលណាខន្ធមេរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហ្នឹងហើយអាហ្នឹងហៅថាខន្ធមេវានាំទុកនាំចង្រៃឲ្យយើងណាមកពីស្រុកខ្មែរមកនេះដោយសារវាហ្នឹងហ៎មែនទេហើយមកដល់នេះមិនមែនដេកស្ងៀមទេណាដូចសាវានឹងឯងនឹងឯងក្តៅពេកមិនបានហូររឿងយើងតិចពេកមិនបានរោរឿងយើងនឹងឯងទាំងរូបទាំងចិត្តនឹងហៅបញ្ញខណ្ឌនឹងឯងនឹងខណ្ឌ5នោះរូបវេទនាសញ្ញាសង្ខារវិញ្ញាណអា5នឹងឯងជាមេដែលគាត់បីឃើញមុនគេព្រះអង្គរាប់រៀងទុកមុនគេមេណាអានឹងមេប៉ិនយើងវាស្រឡាញ់វាខ្លាំងណាស់
ហ្នឹងហើយធាតពិតហ្នឹងសត្វលោកព្រះអង្គសម្ដែងថាណដ្ឋៈអតសមាំងពេមាំងគ្មានស្រឡាញ់អីជាងស្រឡាញ់អានុងទេហ្នឹងហើយអាខ្លួនឯងហ្នឹងខាន់ហ្នឹងប៉ុន្តែដល់ទៅទុកវិញព្រះអង្គថាណដ្ឋៈខន្ធៈសមាទុក្ខាគ្មានទុកអីស្មើនឹងខន្ធនឹងដែរហើយអត្តកថាលោកបញ្យល់ថាខន្ធភារៈមានន័យថាយើងត្រូវធ្វើការងារច្រើនដើម្បីវាដើម្បីចាំវាណាថ្មិញក៏ត្រូវការភ្នែកក៏ត្រូវការសក់ក៏ត្រូវការអាលោតនាមួយដែលវាមិនត្រូវការកញ្ចក់ហ្នឹងក៏វាត្រូវការដែរបើទោះវាមិនអានសម្អាតអីក៏ត្រូវការកាត់វាដែរបើមិនចឹងទេអឺចំមោះថាមានតណាវាត្រូវការឲ្យយើងបម្រើវាគ្រប់កន្លែងឈឺទៅអឹមឈឺសម្អាតវារាល់ថ្ងៃខានងូតទឹកគោបង្កើតណាបរិភោគនឹងវារើសទៅទៀតមែនទេមែនលោកគ្រូបុត្រសុវងថាទេប្រពុតថាបាយទឹកមិនទៅឈឺហ្នឹងហើយចឹងបានអាត្មាជាសម្ដែងធម៌ឥឡូវបើមានពេលអាត្មាចង់អោសកណ្ដាស់ឲ្យបានមើលពាក្យព្រះអង្គកុំឲ្យយើងជាប់ត្រឹមគ្រូហ្នឹងហើយពួករៀនធម៌ក៏ដោយបដិបត្តិធម៌ក៏ដោយរាល់ថ្ងៃអាត្មាឃើញគេជាប់ជាមួយគ្រូខ្លាំងភ្លេចព្រះអស់ហើយហ្នឹងគ្រូទៅបើលើកទៅលោកគ្រូសំមន្ទឿនទៅលោកគ្រូកែបណ្ឌិតបុត្រសវងទៅលោកគ្រូកូអិនកាទៅជួនកាលគេលើកលោកគ្រូសានជាខ្លះទៅប៉ុន្តែប៉ុន្តែដូចភ្លេចព្រះអស់ហ្មងទេអញ្ចឹងហើយបានជារាល់ការសរសេរអីក៏ដោយតើកាលណាអាត្មាលើកពីពាក្យព្រះអង្គមកអាត្មាតែងដាក់ព្រះអង្គនៅហ្នឹងប៉ុន្តែអ្នកខ្លះគេសរសេរយកអាកំណត់ព្រះអង្គសោះហ្នឹងយកមកសរសេរដូចបោះបោះគេអញ្ចឹងអាហ្នឹងបើយើងគិតណាស្មើនឹងលួចកម្មសិទ្ធិបញ្ញាពាក្យពាក្យព្រះអង្គសោះយើងចេះតែឲ្យយកមកធ្វើដូចរបស់ខ្លួនឯងអញ្ចឹងទោះបីថាសរសេរក៏ដោយបើថាកន្លែងណាព្រះអង្គសម្ដែងហ្នឹងអាត្មាតែងតែដាក់ថាព្រះអង្គសម្ដែងថាបើថ្ងៃមុនអាត្មាសរសេរថាខ្ញុំមានតែប៉ុណ្្នឹងណាមានមើលអត់តាន់មើលហ្នឹងហើយហ្នឹងហើយអឺព្រះអង្គសម្ដែងថាកន្លែងហ្នឹងគឺបើយើងចង់និយាយក៏បានដែរប៉ុន្តែយើងទៅលុបព្រះអង្គធ្វើអីបើយើងចេះពីព្រះអង្គហ្នឹងហ្នឹងហើយហើយបើម្នាក់ម្នាក់យើងកុំភ្លេចគ្រូដើមថាប្រភពហ្នឹងចេញមកពីណាពុទ្ធសាសនាវាអត់ចេះបែកទេវាអត់ចេះបែកជានិកាយទេអញ្ចឹងបានជាអ្នកខ្លះជាអសួរអាត្មាថាហាម៉េចបានពុទ្ធសាសនាមានមហាយានមានហីនយានមានមហានិកាយមានធម្មកាយវាសារចង់ធ្វើអ្នកខ្លាំងចង់ធ្វើបណ្ឌិតនៅក្នុងសាសនាហ្នឹងវាទៅជាគ្រូធំដល់គ្រូធំវាមានសិស្សច្រើនអញ្ចឹងទៅមកផ្លូវឯងស្គយទៅនោះទៅមកផ្លូវឯងស្គយទៅដាក់ព្រះក្នុងក្រោយបាត់ហ្នឹងហើយពុទ្ធអ្នកនាំផ្លូវហ្នឹងវាមាននិកាយស្អីព្រះអង្គសម្ដែងឲ្យតែមានភាពសាមគ្គីមានវិន័យហ្នឹងជាក្រិតបន្ទាត់នៅក្នុងផ្លូវតែមួយតែប៉ុន្តែពេលយើងវាជាក្រន់ទៅបានគេគោរពច្រើនហ្នឹងហ្នឹងដាឡៃឡាម៉ាអីហ្នឹងមានអ្នកស្ដាប់ដាឡៃឡាម៉ាមានដឹងថាប្រពុតមិនទេលើកតែដាឡៃឡាម៉ាហ្នឹងដូចព្រះបាត់ហើយឥឡូវហើយដាឡៃឡាម៉ាយកទៅពាក្យព្រះអង្គយកទៅនិយាយសោះហ្នឹងវាមានតែថោកទាបអីលើកពាក្យគ្រូយកមកនិយាយបើយើងទុកព្រះអង្គជាគ្រូមែនទេមានថោកអីចាំព្រះអង្គលើកច្រើនណាពាក្យ
នៅក្នុងមហាចោក៏អញ្ចឹងដែរព្រះអង្គលើកថាភិក្ខុណារៀនសូត្រចេះតែពីតថាគតហើយដល់ទៅនិយាយប្រាប់គេសំដែងឫកថាដូចចេះខ្លួនឯងគ្មានរៀនពីណាទេភិក្ខុនោះស្មើនឹងមហាចោយល់ទេនេះច្បាប់កម្មសិទ្ធិបញ្ញាគេបង្កើតទាំងទៅដកស្រង់ពីគេមកទៅប្រែពីគេមកថារៀបរៀងដោយខ្លួនឯងហ្នឹងចោលខុសដូចស្រង់នេះអីគេមានអឌីស original គេគេមិនមែនចេះតែ copy លក់កើតទេតែអត់មានការអនុញ្ញាតអត់បានទេសំបីតែ copy ហ្នឹងវាមកដោយចំណងជើងទាំងអ្នកសរសេរទាំងអ្នកអីមែនប៉ិនយើងយកមកលក់ផ្សេងគេអត់អនុញ្ញាតខុសច្បាប់ចឹងក្មេងមិញស្រុកនេះកើតនៅស្រុកនេះទៅយើងយកអាឌីសថត copy ច្រឡងអីចាក់វាអត់យកទេវាសុកចិត្តទៅទិញអា original មួយ60ដុល្លារ100ដុល្លារវាអត់ខុសច្បាប់អាហ្នឹងចឹងបានអ្នកនិពន្ធក៏ដោយអ្នកអដិញសិល្បៈក៏ដោយស្រុកនេះគឺមានដោយសារអីគឺលក់បញ្ញារបស់គេហ្នឹងបានហើយនៅស្រុកខ្មែរយើងចេញតែបន្តិចហ្នឹងអស់គេ copy លក់ពេញផ្សារបាត់ហើយមែនទេហ្នឹងហើយដូចសិនទីសមុទ្រអីបានហ៎ងោកហើយបើនៅស្រុកគេនឹងមានមិនទេមិនរៀងគាត់មកកោកចេះបងលើកឧទាហរណ៍ទៀតដូចជារឿងកែលព្រះអង្គបរិញ្ញមុនសម្រាប់សូត្រទៅចេញផ្លែស្វាយនោះលើកជាឧទាហរណ៍ហ្នឹងពពោរិស័តកើតនៅក្នុងតកូលចន្ទឌីលហើយមានម្នាក់ហ្នឹងគេទៅពីបរិញ្ញសីទៅហ្នឹងគេទៅចង់រៀនមុនហ្នឹងប៉ិនគ្រូឲ្យតំណមថាតំណមមានតែមួយបើគេសួរថាចេះពីណាត្រូវនិយាយឲ្យអស់ថាខ្ញុំចេះពីគ្រូរបស់ខ្ញុំហ្នឹងតកូលចាន់ឌៀលទៅប្រាប់តកូលគ្រូហ្នឹងទៀតហ្នឹងបានមុនហ្នឹងស័ក្តិសិទ្ធហើយបើថាកុហកឬក៏លាក់សាបអីមុននឹងអាត្មាមិនដឹងថាវាប្រកែមែនអត់ទេណាព្រោះគាត់តែចង់បញ្ជាក់ថាភាពកតញ្ញូនឹងមិនខ្មិចរឿងហ្នឹងព្រះអង្គចង់លើកពីភាពកតញ្ញូដល់ពេលគេដើរមកគេបានគេស្គាល់ច្រើនដូចផ្លែស្វាយនឹងមិនមានផ្លែគេសូតមុនគេនឹងទៅក៏ចេញផ្លែទៅវាឆ្ងាញ់វាល្បីដល់ស្ដាច់ស្ដាច់យកទៅឲ្យសាមើលវាឆ្ងាញ់មែនស្ដាច់យកតើតាមថ្ងៃមួយស្ដេចទៅលេងព្រៃដូចអស់កម្លាំងឃើញដើមស្វាយហ្នឹងក៏ឲ្យគាត់ប៉ិនសួរណែឯងចេះពីណាក៏គិតថាបើសិនជាឆ្លើយថាអញចេះពីគ្រូតកូលចាន់ដេលហ្នឹងវាអន់ពេកក៏កុហកថាខ្ញុំចេះពីអាចារ្យទីសាប្រមោកនៅនគរតកសិលាគ្រូធំអូគេរាប់អានកាន់តែខ្លាំងកាន់តែថាប៉ុណ្ណឹងវាសាបអមុននឹងអស់ទៅដល់ពេលគេឲ្យស្វាត់ឈីមកទៀតវាមានចេញផ្លែណាទៀតវាសាបអស់បាត់ហើយស្ដេចនៅស្ដេចនឹងបញ្ជាថាឲ្យទៅរៀនហ្មងទៀតណែឯងនឹងក្បត់គ្រូទៅសុំទោសគ្រូរៀនយកមកហ្មងទៀតបើរៀនមិនចេះទេណែឯងក៏មកជួបយើងទៅដល់ក៏សុំទោសគ្រូអីចឹងទៅគ្រូគ្រាន់តែឃើញមកដឹងថាប៉ុណ្ណឹងក្បត់គ្រូបាត់ណាយើងមិនអាចបរៀនណែឯងបានក៏ដើរតាត់ណាត់តែងណែអស់មុខអស់មាត់ចូលស្រុកអង្កើនោះស្លាប់ព្រៃបាត់ទៅចង់និយាយថាបើយើងចេះពីតណាខ្លាចអីនិយាយមែនទេណាបើយើងអានធម៌ព្រះអង្គចេះពីព្រះអង្គថាព្រះអង្គទៅព្រះអង្គមិនចង់បានអីទេប៉ិនតែចង់ឲ្យយើងស្មោះត្រង់
មិនបានស្អីទៅព្រះអង្គឯងដូចជាយើងនិយាយថានេះជាពាក្យរបស់ព្រះអង្គអីអីព្រះអង្គមិនបានអីទេព្រះអង្គឲ្យព្រះអង្គគ្មានអាល័យស្អីទេប៉ុន្តែទៅយើងស្មោះត្រង់អត់ឬក៏យើងនិយាយដោយអំនួតអូអានេះអញចេះអានេះអញចេះតាមពិតចេះពីព្រះអង្គសោះហ្នឹងហ្នឹងហើយចឹងមកថាពេលនិយាយធម៌ហ្នឹងក៏ក្បត់ខ្លឹមសារដែរណាបើយកពាក្យព្រះអង្គយកមកនិយាយប៉ិនព្រិទ្ធិនធ្វើដូចយកខ្លួនឯងចេះអាហ្នឹងកំពុងតែក្បត់ជាតិដែរហ្នឹងឥឡូវមេ5មេ5ហ្នឹងអត់តន់ចេះទេហ្នឹងមេ5ហ្នឹងបានខណ្ឌមេ1ហើយចិត្តវិញ្ញាណរូបរាងកាយយើងទាំងមូលដែលយើងឧបត្ថម្ភមកថ្ងៃហ្នឹងអាហ្នឹងមេ1វានំចង្រៃណាគណៈក្រោកភ្លាមធ្វើអីខ្លះយើងដឹងហើយទំនុកបំរុងវាហ្នឹងមកដល់ពេលហ្នឹងទៅចូលបន្ទប់ទឹកផងទៅដុសថ្មីផងទៅហ្នឹងហើយដែរតដែរហ្នឹងហើយទៅវិញទៀតហ្នឹងដើរលេងនេះដើរលេងនោះទៅគិតថាឲ្យសប្បាយហត់និយាយមែនទេអាត្មាដើរលេងមិនចេះសប្បាយទៅឈឺដល់ក្បាលយកហត់វាក្តៅអឺដល់ទី2កិលេសមារកិលេសមារពួកអកុសលក្នុងចិត្តរបស់យើងទាំងអស់ហ្នឹងកិលេស10ហ្នឹងមានតោសៈលោភៈមោហៈអ៊ីសាអីអីទាំងអស់ហ្នឹងហ្នឹងហើយទាំងអស់ហ្នឹងហៅថាមេដែរវាចូលមកបំផ្លាញសុខភាពផ្លូវចិត្តរបស់យើងនឹងកិលេសមារពុងអង្គុយសុកសុកសុកគេជេរមកវឹបក្តៅឆេវវាមិនមែនគេនេះឲ្យក្តៅទេអាកិលេសនេះវាដុតឧទាហរណ៍ថាអឺមញេយើងដល់ពេលប្រាប្រាឆ្លងភ្លើងដល់ឆ្លងភ្លើងអាទឹកទឹកវាមកឆ្លងភ្លើងឆេះឈុលខ្លួនឯងនេះទៅសួរអាទឹកហ្នឹងឯងអ្នកឆេះអ្នកឲ្យឆេះអាហ្នឹងគ្រាន់តែជាហេតុមួយទេវាគ្រាន់តែឲ្យឆ្លងភ្លើងទេប៉ុន្តែឆេះឆេះពីភ្លើងក្នុងណាភ្លើងក្នុងមញេយើងហ្នឹងភ្លើងក្នុងទូទាស់យើងហ្នឹងអានេះក៏ឧទាហរណ៍ថាយើងប្រើទូទាស់មិនប្រើអេលិចត្រិកខ្សែភ្លើងហើយដល់ភ្លៀងវាទៅទឹកចូលខ្សែភ្លើងដល់វាឆ្លងគ្នាមកផ្ទុះអាទូទាស់លឿងភុចសុខថាតើទឹកនឹងជាភ្លើងទេអត់ទេតែវាគ្រាន់តែមកធ្វើឲ្យឆ្លងដោយអាពាកជេរបចោអ្នកដតីនេះវាគ្រាន់តែធ្វើឲ្យចរន្តចិត្តរបស់យើងឆ្លងតែប៉ុណ្្នឹងឯងប៉ុន្តែឆេះមិនមែនពាកគេនឹងឆេះទេចិត្តឆេះហើយនៅណាដុតកិលេសកិលេសនៅហ្នឹងឯងថាមែនឯងកិលេសក្នុងចិត្តបើមិនអញ្ចឹងពពុទ្ធឆេះដែរបាត់ឯងខ្វះអីជេរអ្នកជេរពពុទ្ធមិនពពុទ្ធអត់ឆេះថាវាអស់ភ្លើងក្នុងចិត្តអញ្ចឹងអាដុតចិត្តយើងឲ្យក្តៅឲ្យឆេវឲ្យឆាបឲ្យឆេះហ្នឹងមិនមែនចិត្តគេទេក៏មិនមែនមាត់គេដោយផ្ទាល់ទេវាគ្រាន់តែជាបច្ច័យមួយដោយអរម្មណបច្ច័យមិនមែនថាអត់មានអំណាចទេវាមានអំណាចជាអរម្មណបច្ច័យអំណាចនៃអារម្មណ៍ដែលវាមកប៉ះមកប៉ះយើងហ្នឹងមកវឹបប៉ុណ្ណឹងមកវឹបទៅអស់ហើយវឹបទៅអស់ហើយអញ្ចឹងឆេះអត់រឿងយើងនេះគិតត្រូវអត់ឆេះគិតមិនត្រូវឆេះមានយោនិសោមនសិការៈអត់ឆេះអយោនិសោមនសិការៈឆេះយល់ទេប៉ុនយើងឆេះឆេះផងអាម៉េចបានវាចេះតែឆេះដល់តែពេលឆេះវាមិនសុកចិត្តត្រឹមប៉ុណ្្នឹងឯងយើងអត់រោឬគល់នៃការឆេះពិតប្រកបទេទៅដៅបន្ថែមជាមួយអាហ្នឹងអាហ្នឹងវាប្រឆេះអញអាហ្នឹង
ទៅខឹងអារឿងអត់ព្រមមើលខ្សែភ្លើងយើងឲ្យស្អាតឡើងវិញទេទៅខឹងទឹកភ្លៀងជ្រាបហើយទៅទប់មេឃឈ្នះឲ្យលោកឥឡូវយើងប្រើចរន្តភ្លើងដើម្បីសុវត្ថិភាពតែយើងត្រូវធ្វើអីខ្លះទៅទប់ទឹកភ្លៀងឬក៏យើងត្រូវប្រក់តែដបូលរបស់យើងនឹងប្រក់ដបូលប្រើភ្លើងខ្សែភ្លើងល្អល្អប្រើឌីសង់ទ័រអីគេអាកលឹះវាលោតទៅបើថាវាឆ្លងភ្លើងឲ្យវាលោតឲ្យវាលោតប៉ាត់ឲ្យវាដាច់ភ្លើងសិនអញ្ចឹងណាអាហ្នឹងអ្នកនរនេះតអាហ្នឹងបើថាវាឆ្លងចរន្តអីលោតប៉ាត់ដាច់អញ្ចឹងយើងត្រូវមើលអញ្ចឹងអាលោតហ្នឹងថ្មឧទាហរណ៍ស្មើនឹងសតិរបស់យើងហ្នឹងពឹបសតិឆ្លោះប្រចាំងវឹបទៅជាស្អីប៉ុន្តែយើងវាមិនអញ្ចឹងវឹបវប់ទៅវិញឆ្លងផ្លេតឲ្យដល់ហើយទៅទៅមកវាមានឈប់ណាឆេះដល់ខ្ទេចហ្នឹងហើយអញ្ចឹងកិលេសហ្នឹងជាមាមួយមិនកិលេសអ្នកដតីទេណាពាក្យថាកិលេសសមាអញ្ចឹងពីខន្ធមាក៏ខន្ធរបស់យើងឃើញទេខន្ធមាក៏ខន្ធយើងមាសម្រាប់សម្រាប់យើងហ្នឹងណាអូកិលេសសមាក៏មិនកិលេសអ្នកដតីដែរកិលេសយើងទៀតឃើញទេសិយើងទាំងអស់ពុទ្ធពង្រៀនចេញពីយើងទៅមិនបរៀនទៅកែគេមុនទេណាពីយើងទៅអស្អីមួយទៀតបានពីណាអានឹងសុទ្ធសំខាន់សំខាន់ខន្ធមាកិលេសមាមួយទៀតគឺអភិសង្ខារមាមិញហ្នឹងគឺកុសលកម្មនិងអកុសលកម្មទាំងអស់វាកើតទៅជាតួកម្មទៅតាមផ្លូវចិត្តទៅតាមផ្លូវវាចាទៅតាមផ្លូវកាយវាសម្រេចជាកម្មអញ្ចឹងណាសម្រេចទៅជាកម្មបទអញ្ចឹងអានឹងបើចាត់ថាជាមាដែរថាអកុសលនោះយើងមិនសូវឆ្ងល់ទេថាវាតាក់តែងមកដូចជាកំណើតតែក្នុងអបាយភូមិអីចឹងយើងមិនសូវឆ្ងល់ថាវាជាមាចុះកុសលឲ្យកំណើតជាមនុស្សហើយនឹងមានជ្រេចនឹងនៅមិនមេជ្រេចទេគឺវានឹងឯងជាតួមាតែហ្មងអកុសលហ្នឹងជាតួមាតែហ្មងកុសលដែលយើងកុសលខ្ញុំសាងសម្អិតសម្អាងហ្នឹងអកុសលខ្ញុំសាងសម្អិតសម្អាងហ្នឹងជាមាដែរមិនមានណាមកជ្រែកគឺអានឹងជាតួមាតែហ្មងដែលព្រះអង្គពងសំដែងហ្នឹងដែលអាត្មាពងនិយាយតែអ្វីដែលព្រះអង្គសំដែងអាត្មាពងនិយាយហ្នឹងតួកុសលហ្នឹងជាទានហ្នឹងជាសិលហ្នឹងជាសមាធិហ្នឹងជាវិបស្សនាហ្នឹងដែលមិនជាលោកត្រកុសលជាមាដែរមិនក៏ជាមាដែរព្រោះវាជាប់អត់មានចង់បានអីជួងកាលលះចោលហើយកំពុងតលះហ្នឹងមីអដែរអាហ្នឹងអានេះជាប់ហ្នឹងបងព្រោះវាសុទ្ធតែជាពូជអាចបដិសន្ធិបានកុសលធ្នាក់ទានសិលភាវនាទាំងអស់ហ្នឹងសុទ្ធតែជាពូជដែលឲ្យបដិសន្ធិជាមនុស្សឬក៏ជាទេវតាឬក៏ជាព្រំមហាកុសលវាឲ្យបដិសន្ធិជាមនុស្សឬទេវតាទៅរូបវចរៈកុសល5បើមិនសាប់សូន្យទេស្លាប់ទៅបដិសន្ធិជារូបព្រំ16ទៅហើយអរូបវចរៈកុសល4បើមិនសាប់សូន្យទេក៏បដិសន្ធិជាអរូបព្រំ4ទៅអញ្ចឹងតួកុសលដែលឲ្យបដិសន្ធិជាមនុស្សទេវតាព្រំហ្នឹងចាត់ជាមាដែរព្រោះ
កាលណាបដិសន្ធិកាលណាវាឲ្យមានជាតិវានាំមកនៅមរណៈចុងក្រោយវាឲ្យកើតអាកន្លែងងាប់ហ្នឹងគ្រប់ភូមិទាំងអស់31ភូមិកន្លែងណាដែលអត់ស្លាប់បើវាបង្កើតកន្លែងដែលអត់ស្លាប់មិនឈ្មោះថាមារទេយល់ទេតែវាចាប់បោះទៅកន្លែងស្លាប់ទៅដែរខណៈយូរហិញឆាប់មនុស្សទៅ50 60ឆ្នាំ80ឆ្នាំ100អីចឹងទៅទេវតារាប់ពាន់ឆ្នាំទឹបអីចឹងទៅអីនោះក៏វែងវែងទៀតទៅប៉ិនទីបំផុតស្លាប់ទៅដែរកន្លែងស្លាប់ហ្នឹងទេវតាមារព្រមគេចពីស្លាប់មានរួចណា God ស្អីក៏ដោយតែកើតឲ្យវាងាប់ហើយកើតហើយងាប់យើងនិយាយមើលបើកើតឲ្យអត់រលត់មនុស្សហ្នឹងយល់ថាម៉េចស្អីដែលថាវាកើតឲ្យអត់រលត់បើវាកើតពីបច្ច័យហ្នឹងទេវតាព្រះអង្គសម្ដែងព្រំខ្លះអាយុវែងជាងផែនដីរបស់ហ្នឹងប៉ឹងវាគង់តែងាប់ទេតែអស់អំណាចវាងាប់ហើយអញ្ចឹងអកុសលហ្នឹងកុសលបែបហ្នឹងជាលោកិយកុសលទាំងអស់ហ្នឹងក៏ជាមានដែរហៅថាអភិសង្ខារមីព្រោះវាតាក់តែងជាតិកំណើតឲ្យកើតក្នុងកន្លែងស្លាប់ឃើញទៅក្នុងបរិច្ចសមុបាទទេដល់វាជាបច្ច័យចុងក្រោយឃើញជាតិទេហ្នឹងហើយហើយដល់ជាតិនាំមកនៅអីសោកបរិទេវៈទុកទោមនោបាយាសៈបាន3មួយទៀតគឺមច្ចុមាគឺសេចក្តីស្លាប់ចុងក្រោយនៃជីវិតរបស់យើងមួយមួយហ្នឹងអចុតិហ្នឹងអាហ្នឹងយើងមានប្រាថ្នាអីរស់យូរហើយហ្នឹងមានចង់ទេអត់ចង់ទេអត់ចង់ទេទោះបីថាអើយខ្ញុំគ្មានខ្លាចស្លាប់អីទេអាហ្នឹងជាថាទេលោតបើកឡានគ្នាភ្លូកបន្តិចមកបំពលឹងចុងសក់ដូចគ្នាមែនទេអ្នកក្លាហាននិយាយតាមអឺFacebook អីសិតថាអញមិនខ្លាចទេអីអីណានៃណាយ៉ាងច្រើនងប់ប៉ុណ្ណឹងឯងអីអីណានៃធ្វើក្អេងក្អាងក្អេងក្អាងមិនបាច់ទៅយកទៅដាក់មួយកភ្លើងឯងគ្រាន់តែបើកទៅវាភ្លុកបន្តិចទៅជាមើលភ្នែកគាត់អញ្ចឹងបើថាស្គាល់កិលេសមិនច្បាស់ទេតាមមិនរៀនពីបរមត្តមិនរៀនពីកិលេសស្គាល់កិលេសមិនច្បាស់ទេបានយល់តិចតិចហ្នឹងគឺថាមើងងាយគេមើងងាយឯងហ្មងគេស្មានថាខ្លួនឯងរួចពីអន្តៈកិលេសថាកិលេសនេះគឺវាមានអកលាងវើលមានអកលាកដាលមានអកលាញឹកហ្នឹងហើយស្គាល់ខ្លួនឯងមិនច្បាស់ទេអញ្ចឹងមែនអាត្មាចិត្តសនោមពោថាអឺយើងចង់យល់ពីគុណធម៌របស់ព្រះអរិយបុគ្គលយើងពិបាកយល់ណាស់ព្រោះយើងអត់ដែលបានតែបើយើងព្យាយាមយល់ថាតើព្រះអរិយបុគ្គលមានលក្ខណៈដូចម្ដេចលះកិលេសអីខ្លះអញ្ចឹងយើងទៅរៀនពីអកិលេសហ្នឹងបានយល់ពីគុណធម៌របស់លោកអ្ហ៎មិនបានយល់ថារៀនពីកិលេសវាមើលឃើញកិលេសក្នុងចិត្តយើងកិលេសអីខ្លះវានៅមាននៅក្នុងចិត្តយើងហ្នឹងហ្នឹងពិតពិតវាពិសោធន៍ឃើញឧទាហរណ៍សោតាអស់អីគេអស់មិច្ឆាទិដ្ឋិសកាយទិដ្ឋិក៏អស់អមិច្ឆាទិដ្ឋិជឿសែនព្រេនអញ្ញាអញ្ញៃរបស់ក្រហមសវាអស់ដែរគឺវាស្អាតទេហើយយើងលះបានទេលះវាអត់បានវានៅដឹងដែរតែដឹងដែរតែណាអាដឹងដែរតែណាអាដឹងខណៈលឺគេថាអាដឹងដែរតែហ្នឹងវាមិនមែនបញ្ញាខ្លួនឯងណាដូចមកលើកមិនអញ្ចឹងបើឃើញគេទៅទាំងអស់យើងរហងៃយើងយកតែចំនួនច្រើនទេបើគេអញ្ចឹងអស់ហើយ
រឿងបញ្ញាអត់មានយកចំនួនច្រើនទេ quality អា quality នឹងអត់មានគិត quantity ទេអត់មានគិតបរិមាណទេបញ្ញាពិតដូចអាត្មាថាអញ្ចឹងថាឥឡូវគេដើរមកវងទៅចូលវងអារងអាកន្លែងសិតតន្ទៈសិតតជំរងសិតតាអមីនអស់ហើយណាហើយដើរទៅរាប់លានអ្នកហើយយើងដូចវាមើលព្រីមើលថ្ងៃអីមិនឃើញផ្សេងមិនទុកចិត្តឡើងទៅលើកំពូលភ្នំមួយក៏លេចមើលទៅខាងមុខសិតតមីនឃើញសិតតមីនហើយសិតតខ្លាសិតតកពើនៅមុខហើយហើយផ្លូវទៅរួចពីកន្លែងហ្នឹងមានទូចមួយណាប្របួលប្របួលប្របួលគេទៅទៅខ្លួនឯងណាអត់មានរឿងអត់មានទៅមួយគេទេចាំបើគេស្រែកប្រាប់ហើយមើលគេមើលឯងគេទៅអស់ហើយហើយក៏គិតថាមែនវិញគេទៅអស់ហើយនឹងឯងទៅទៅអីអាហ្នឹងឮគេថាទេឮគេថាទេមិនមែនភ្នែកខ្លួនឯងឃើញឡើយបើភ្នែកខ្លួនឯងឃើញហើយចង់ទៅ10លាននាក់ទៀតក៏អត់ទៅដែរបើទៅដឹងតងប់នោះមែនអត់ហ្នឹងហើយនឹងអាផ្លូវនឹងចង់ចាក់កស៊ូចង់ក្រាលមីសឲ្យដើរទេអត់ដើរផងសុកចិត្តដើរនឹងអាផ្លូវដើរកាត់ច្រាំងឲ្យតែដឹងថាដើរទៅវាថ្ងៃក្រោយទៅវារួចខ្លួនអរិយបុគ្គលអញ្ចឹងកុំយកសម្បត្តិក្នុងលោកនេះមកសកត់ក្បាលលោកកុំយកចំនួនច្រើនមកសកត់លោកកុំយកអំណាចអីមកសកត់លោកអត់ទេតែការពិតលោកឃើញមិនចឹងហើយនឹងហើយអញ្ចឹងបានមិនខ្វះអ្នកថាឲ្យអាត្មានឹងសម្របតាមគេខ្លះទៅពួកគេវាអញ្ចឹងហើយអីតែយើងទៅសម្របហើយយើងមើលងាយក្បាលយើងណាយើងខំគិតឃើញហ្នឹងហើយហើយរឿងឃើញការពិតមួយមួយហ្នឹងវាមិនងាយបានព្រះអង្គប្រៀបធៀបថាអ្នកដែលយល់ព្រះអង្គចាត់ថាជារតនៈបុគ្គលថ្មពីមុនពីមុនដូចជាមិនខ្មិចគណៈយល់ធោះព្រះអង្គថារតនៈបុគ្គលដែរគ្រាន់តែយល់ហ្នឹងអត់តន់និយាយរឿងប្រតិបត្តិត្រូវអត់ទេណាគ្រាន់តែយល់ថាព្រះអង្គនិយាយថាម៉េចជារតនៈរតនៈបុគ្គលមាន5ទី1ពពុតងាយត្រាស់ដឹងឯងងាយមានឯងក្នុងលោកហៅថារតនៈក្រទី1ទី2អ្នកស្ដាប់ធួយល់យល់មិនមែនយល់គ្រាន់តែគេថាសាមញ្ញធម្មតាគឺយល់ដោយបដិចៈសមុប្បាទឬក៏យល់កម្មផលឬក៏យល់ហេតុបច្ច័យមែនទេនេះសុខនេះទុក្ខមែនទេមិនមែនសែនព្រេនមិនមែនទុក្ខបន់ជីបអូជីបអុយហត្ថយល់ទេយល់នឹងយល់ថាធួកើតពីបច្ច័យយ៉ាងម៉េចយល់ពិតយល់ពីជីវិតយើងពាក្យថាយល់ធួយល់ពីដំណើរជីវិតថាណាជាហេតុនៃសេចក្តីសុខពិតណាជាហេតុនៃសេចក្តីទុក្ខពិតអត់មានរឿងតាមគេតាមឯងទេគ្រាន់តែយល់ច្បាស់នៅធម៌ដែលព្រះអង្គសម្ដែងប៉ុណ្ណឹងព្រះអង្គថាទុលភោលោកាស្មឹងមានន័យថារកបានដោយកម្រក្នុងលោកអញ្ចឹងបានបងម្នាក់ដែលគាត់ផ្សាយធម៌គាត់ទៅម្ពិញគាត់នៅក្រៅដែរគាត់ទៅម្ពិញគាត់មើលក្នុង Facebook ទំនងគេមានអ្នកយល់ច្រើនដែរជាពេលថ្មផ្សាយម្ដងម្ដងអ្នកចូលមើលដូចច្រើនដែរគាត់ផ្សាយអីទៅក៏មានអ្នកមើលច្រើនសេមកច្រើនមើលទៅដូចតំណងយល់ច្រើនដែរដល់ទៅដល់ម្ពិញមកដឹងថាអញញ៉ៃអញញប់ពេញក្នុងឯងនឹងស្អីគាត់ថាមួយថ្ងៃជីហួរអ្នកយល់មួយសឹងមិនឃើញគាត់ថាដល់ពេលអញ្ចឹងទៅ
ឥឡូវហ្នឹងក៏តាកតងតាមតែ comment អីអ្នកយល់យល់ហ្នឹងណាជួនកាលស្កាត់ទៅជួបគ្នានៅបាត់ដំបងជួនកាលស្កាត់ទៅជួបគ្នានៅនេះនៅនោះចុះមើលក្នុង Facebook ដូចច្រើនដោយសារវាពីនោះមួយពីនោះមួយចូលមកយល់មួយមួយហ្នឹងហើយដល់ពេលដល់ជាក់ស្ដែងមកខេតបាន2 3អញ្ចឹងទៅក៏ថាអឺបបាអានឹងបានយើងកាន់តែច្បាស់ថាអ្នកយល់តិចណាស់តិចណាស់តែអ្នកតាមគេតាមឯងនឹងច្រើនអ្នកកណា train to be nice គេថាអញ្ចឹងអង់គ្លេសថាគ្រាន់តែធ្វើឲ្យវាសមមើលធ្វើឲ្យគេងឯងចូលចំណោមចុះអានឹងច្រើនប៉ុណ្ណឹងឯងតែឲ្យបើកភ្នែកបញ្ញាខ្លួនឯងថានេះខុសនេះត្រូវហ្មងអត់ងាយអត់ងាយនឹងចុងក្រោយគឺមជ្ឈមាអឺមួយទៀតទេវបតមាទេវបតមាហ្នឹងមានទេវបតចន្ទទី6ដែលផ្ចាញ់ព្រះអង្គហ្នឹងឯងប៉ុន្តែបើយើងគ្រប់គ្នាយើងគណៈចាត់ទុកថាសត្រូវទាំងឡាយមនុស្សទាំងឡាយដែលស្អប់យើងយើងចាត់ទុកថាជាមាមួយចុះជំនួសទេវបតមាហ្នឹងចុះណាប៉ុន្តែបើចំហ្មងអាទេវបតមាហ្នឹងវាសំដៅអ្នកដតីអញ្ចឹងបណ្ដាមេទាំង5ហ្នឹង4នៅក្នុងខ្លួនយើងក្រៅតែមួយឯងតែយើងរងថ្ងៃនេះខ្វល់ណាស់ក្រៅខ្លាំងហ្នឹងហ្នឹងហើយភ្លេចគិតអាក្នុងហើយមេដែលបោះយើងទៅក្នុងសង្សារវដ្តមិនមែនមេខាងក្រៅឯងគឺមេខាងក្នុងគេណាអវិជ្ជាជាបច្ច័យនៃសង្ខារមិនអវិជ្ជារបស់គេទេអវិជ្ជារបស់យើងឃើញទេហ្នឹងហើយដល់អាភិសង្ខារហ្នឹងកម្មហ្នឹងវាទៅបង្កើតវិញ្ញាណដែលជាបដិសន្ធិនេះវិញ្ញាណសង្ខារបច្ចយាវិញ្ញាណហ្នឹងអាវិញ្ញាណហ្នឹងកន្លែងហ្នឹងមិនមែនវិញ្ញាណខណ្ឌទេវាជាវិញ្ញាណខណ្ឌអឺមួយចំនួនតែតួវិបាកកបដិសន្ធិបានដល់ចិត្ត19ដួងខណៈហើយយកតែខណៈបដិសន្ធិហ្នឹងទៀតគឺមហាវិបាក8អកុសលវិបាក2 10បូកនឹងអឺរូបាវចរវិបាក5អរូបាវចរវិបាក4ចិត្តនឹងសំដៅដល់ពេលដែលវាធ្វើកិច្ចបដិសន្ធិដូចជាអកុសលវិបាក2អញ្ចឹងវាអានឹងវាធ្វើកិច្ច5មានអចតិបដិសន្ធិពវាំងតទាលัมបណៈសន្តេណៈប៉ុន្តែពេលវាធ្វើកិច្ចផ្សេងអត់រាប់ថាជាវិញ្ញាណជាផលរបស់សង្ខារនឹងទេអញ្ចឹងសង្ខារបច្ចយាវិញ្ញាណហ្នឹងវិញ្ញាណកើតមានព្រោះសង្ខារជាបច្ច័យកន្លែងហ្នឹងគឺសំដៅដល់តួបដិសន្ធិចិត្តដែលព្រោះកម្មជាបច្ច័យអភិសង្ខារហ្នឹងគឺកម្មណាចេតនាកម្មអកុសលចិត្ត12និងអឺមហាកុសល8និងឈានកុសល9សរុបដូច20 20ម៉ាន29ណា27 27ណា29ហ្នឹងហើយហ្នឹងហៅថាជឿនកាលនៅក្នុងធម៌ច្រើននិយាយថាកម្មជវ័នមានកាមឯណាកម្មជវ័ន29អញ្ចឹងកាលណានិយាយថាកម្មជវ័ន29ហ្នឹងគឺនិយាយអំពីអភិសង្ខារហ្នឹងឬក៏និយាយអំពីកម្មភពដូចគ្នាទេ
ឬក៏លោកយៈកុសលនិងអកុសលចឹងវាហៅមិនហៅទេតែកាលណាយើងយល់សភាវៈហៅស្អីក៏ចេញតែមួយហ្នឹងនេះស្រួលទេអត់តានស្រួលទេហ្នឹងឥឡូវថ្មកាលណានិយាយសិនទៅចាំមើលបើមានពេលបើកស្ដាប់វិញហើយគាត់ណូតទុកស្រួលចឹងយើងបានប៉ុណ្ណឹងសិនថាអវិជ្ជាបច្ចយាសង្ខារាចឹងអវិជ្ជាហ្នឹងបើនិយាយជាលក្ខណៈបរមត្ថគឺមោហៈចេតសិកក្នុងអកុសលចិត្ត12ហើយបើយើងចែកតាមបសោតាមអីទៅទៀតទៅដើម្បីឲ្យងាយគឺដូចមិនដឹង8យ៉ាងមិញហ្នឹងមិនដឹងក្នុងទុក្ខមិនដឹងក្នុងហេតុនាមកទុក្ខមិនដឹងក្នុងព្រះនិព្វានមិនដឹងក្នុងផ្លូវទៅកាន់ព្រះនិព្វានមិនដឹងខន្ធធាតុអយតនៈអតីតៈមិនដឹងខន្ធធាតុអយតនៈអនាគតមិនដឹងទាំងអតីតៈនិងអនាគតមិនដឹងធัวដែលកើតអាស្រ័យហេតុអិត្យបច្ចយតាបដិច្ចសម្បពន្នេសធម្មេសអញ្ញានឹងយកខ្លះនឹងអានឹងឯងវាជាបច្ច័យដល់សង្ខារពូសង្ខារវាមានពាក្យច្រើនណាបើយើងយកពាក្យមួយម៉ាត់ទៅសង្ខារប្រែថាម៉េចទៅសង្ខារអីយើងយកពីតាណាមកបើសង្ខារធัวសំដៅដល់ទាំងអស់ហ្នឹងមកបដិច្ចសម្បត្តិទាំងអស់ហើយលេងហ្នឹងជាសង្ខារធัวហើយបើយើងចាត់ជាបរមត្ថវិញបរមត្ថ3ជាសង្ខារធัวរូបចេតសិកចិត្តហ្នឹងជាសង្ខារធัวទាំងអស់បញ្ញខណ្ឌជាសង្ខារធម៌ទាំងអស់មានន័យថារបស់ណាដែលកើតហើយរលត់ទៅវិញជាធម្មតាហ្នឹងរបស់ទាំងអស់ហៅថាសង្ខារធម៌ឲ្យទៅកើតរលត់កើតរលត់ជាកុសលក្តីអកុសលក្តីអព្យាកតៈធម៌ក្តីស្អីក៏ដោយដុំថ្មក៏ដោយដើមឈើក៏ដោយសុទ្ធតែជាសង្ខារធម៌ផែនដីព្រះអាទិត្យផ្កាយទាំងអស់មានន័យថាឲ្យទៅវាតែងតែប្រែប្រួលកើតឡើងហើយរលត់ទៅវិញកើតឡើងហើយរលត់ទៅវិញហ្នឹងទាំងអស់នឹងហៅថាសង្ខារធម៌ទាំងអស់អង្គការចង់និយាយថាដូចចង់និយាយថាដូចត្រង់មកយល់ចង់និយាយថាយល់ពីធម៌របស់ពុទ្ធចង់និយាយថាអាចកាត់អាកិលេសក្នុងចិត្តបានអានឹងថាកសលធម៌ប៉ុន្តែដល់ពេលកើតហើយចង់និយាយថាគេហៅថាធ្លាប់កើតមនុស្សប៉ុន្តែដល់ពេលយល់លះបង់អស់ហើយទៅកើតជាព្រំអញ្ចឹងប៉ុន្តែព្រំពុទ្ធជនដែរតាចង់និយាយថាប្រលប់អើតែនៅជាពុទ្ធជនតែកណ្ដាលអត់យល់ថាអឺចេះចង់និយាយថាថាយល់ហើយចេះហើយចង់និយាយថាលះអស់ហើយអឺធំចេះលះអត់អស់ហើយទល់តែបញ្ញាកើតអាចចេះចាំបរិយ័តនឹងមិនតន់លះកិលេសអីបានទេវាទល់តែបញ្ញានឹងបងអោនទៅតាមបរិយ័តដែលរៀននឹងមែនវាដោះមែនណាបរិយ័តវាជាក្បួនវាជាវិធីសាស្ត្រយើងរៀនពីក្បួនរៀនពីវិធីសាស្ត្រចេះទាំងរូបមន្តហើយយើងបណ្ដោះអានឹងជាបរិយ័តដកដោះឬអត់អាស្រ័យលើពូជបញ្ញានឹងវាដោះអត់អ្នកខ្លះប្រតិបត្តិពេលមកបញ្ញាវាអត់ដោះដោះអត់អញ្ចឹងមិនមែនថារៀនសិតតែឆ្លាតដូចគ្នាទេណាហ្នឹងហើយបើនិយាយពីលះតើលះរបៀបម៉េចលះមាន3កម្រិតលះម្យ៉ាងដោយសតបដ្ឋានវិបស្សនា
រាល់ថ្ងៃដែលយើងប្រព្រឹត្តរាល់ថ្ងៃយើងនៅជាបុត្រជនដែលយើងអាចបដិបត្តិវាបានកុសលធនៈសតបដ្ឋវិបស្សនាហ្នឹងក៏ជាមហាកុសលដែរជាលោកយៈកុសលដែរវាអត់តន់លះដាច់ទេអញ្ចឹងណាហ្នឹងហើយដរាបណាមិអត់កើតឡើងកុសលធនៈវិបស្សនាឬក៏ឈាននឹងក៏ដោយវានៅជាលោកយៈកុសលនៅពេលដែលយើងចម្រើនចាគៈចេតនានៃការឲ្យទានឬក៏ស្ដាប់ធម៌ហ្នឹងកុសលចម្រើនពេលដែលយើងយល់ពេលដែលយើងនមស្ការចិត្តស្ងប់ពេលហ្នឹងក៏វាលះកិលេសដែរក៏ប៉ុន្តែលះហ្នឹងហៅថាលះម្យ៉ាងហៅថាតតៀងកបហានៈមានន័យថាលះមួយពេលមួយពេលនឹងលះមួយពេលមួយពេលព្រោះពេលកុសលកើតអាកិលេសហ្នឹងវាអត់កើតពេលកុសលកើតកិលេសវាអត់កើតលះមួយពេលមួយពេលដូចរបៀបយើងឈឺអីមួយយើងលេបថ្នាំបំបត្តិឈឺអស់ជាថ្នាំវាមកវិញអឺបើយើងគិតមើលតែវាសាចង់កណាចង់និយាយថាបន្ទាប់ពីយល់ហើយប៉ុន្តែការជាកំណើតដែលយល់ច្បាស់ពីការលះបង់មកហើយប៉ុន្តែនៅអាចកើតមកបន្ទាប់ពីធ្លាក់មកចង់និយាយថាអស់ត្រឹមយល់បរិយ័តទោះកើតជាអីក៏មកវិញដែរមកពីអត់ដល់អ្នកតលះតលះចាប់ដល់បើមិនតន់ជាដាច់ដូចដូចរោគចឹងណាអាត្មាឧទាហរណ៍កំណើតជាទេវតាកំណើតជាស្អីក៏ដោយបើកិលេសវាអត់តន់លះទេវាដូចតែយើងកើតលមាស់ចឹងយើងអង្គុយណីក៏វាលមាស់ឡើងទៅអង្គុយលើបលាំងវានៅលមាស់ដដែលទៅកំណើតមួយទៀតដូចទេវតាដូចយើងឡើងអង្គុយលើបលាំងចឹងបើនៅលមាស់អត់គាត់ទៅគាត់អត់តន់យល់គាត់គិតថាគិតថាបើអត់ចឹងគិតថាបើកើតជាទេវតាជាព្រំនឹងអស់កិលេសហ៎ពាក្យថាកិលេសហ្នឹងបើវាលះដាច់ហើយមិនបាច់ទៅកើតទេវតាជាមនុស្សក៏វាលែងកើតទៀតដែរអាកិលេសហ្នឹងតែបើលះមិនតាន់ដាច់ទៅកើតជាស្អីក៏វានៅតែជាប់ចឹងយល់ទេហ្នឹងហើយចុះដូចពពុទ្ធចាំបាច់ទៅបរិណិព្វានក្នុងទេវតាទៅស្អីព្រះអង្គអស់កិលេសនៅហ្នឹងព្រះអង្គបរិណិព្វាននៅហ្នឹងមកឃើញទេហើយអរិយបុគ្គលខ្លះដូចជាសោតាឬក៏អីវិយវិសាខាណាថាបណ្ឌិតឯងគាត់ថ្នាក់សោតាលះកិលេសបដាបដាគាត់ទៅប្រតិសន្ធិក្នុងតាដោះសិតនឹងមានរដីអីចឹងទៅនៅពេលអស់ជីវិតពីហ្នឹងបានគាត់ចម្រើនគុណធម៌បន្តទៀតទៅប្រតិពាននៅឋានព្រំវិសាខាអត់ត្រឡប់មកវិញទេអញ្ចឹងព្រំលោកមានព្រះរាជបុគ្គលហើយនឹងព្រំរបស់ធម្មតាប៉ុន្តែស្ថាន5សធាវៈ5មានអវិហាអតបាសទេសាសទេសីអកនិដ្ឋា5នេះមានតែអនាគាមកបុគ្គលឯបានប្រតិសន្ធិបាននៅនឹងដាច់មុខតែឯងសម្រាប់អនាគាសោតាសកតិក៏អត់ប្រតិសន្ធិនៅនឹងដែរនឹងហើយប៉ុន្តែដល់រំលត់ខណ្ឌណាកន្លែងដែលទៀតទៀតទៅអាចឡើងទៅនឹងហើយចម្រើនគុណធម៌ទៅសម្រាប់ជាអនាគាទៅអស់ជីវិតទៅបានប្រតិសន្ធិនឹងហើយប្រតិពេលនៅសុធាវៈនឹងហើយអស់ជាតិអស់ជាតិកំណើតបន្តពីនឹងហ្នឹងសុទ្ធិវៈមានន័យថាទីនៅនៃបុគ្គលដ៏បរិសុទ្ធប្រែអញ្ចឹងណា
សទ្ធិនិងអវាសប៉ុន្តែយើងភ្ជាប់គ្នាហៅថាសទ្ធិវាសវាសៈនេះយើងហៅអវាសអវាសនោះអវាសកន្លែងនៅសទ្ធិនឹងគឺស្អាតព្រះរតនពីចប់ចប់ហើយចប់ដូចតែព្រះអង្គនៅនេះដែរណាបើកន្លែងនេះវាអស់តាំងនៅនេះមានចាំបាច់ទៅនងអីប្រាំងតោះឡានកំអាតឡើងទៅជាប់ហ្នឹងហើយអញ្ចឹងបានថាវាអត់ចាំបាច់ប្រាថ្នាទៅឋានសួគ៌ទេណាតែកាលណាយល់កាលណាយល់ច្បាស់ដូចដំណើរទៅកាន់ឋានសួគ៌ដូចមិនបាច់ប្រាថ្នាទេវាអត់ត្រូវហ្នឹងហើយអានេះឧទាហរណ៍ថាយើងឥឡូវយើងនៅស្រុកខ្មែរបើយើងអត់ឈឺផងទៅមើលសិង្ហបុរីឬអីកាលណាវាអត់ត្រូវយល់ទេនឹងគេថាអូពេទ្យសិង្ហបុរីនឹងប៉ាកែណាអីអីណាអស់ចាណាតែអានឹងបើយើងឈឺហើយបើយើងមានពេទ្យប៉ាកែដែរនោះនឹងទៅសិង្ហបុរីទៅអីអូហើយបើនៅនេះមានធូលសម្រាប់បដិបត្តិរងថ្ងៃទៅទេវតាទៅអីងវែងមួយស្រីស្រីទេវតានឹងងាប់ព្រះមនុស្សភាកច្រើនអត់យល់ព្រះអង្គព្រឹងអត់យល់ថាទៅឋានទេវតាអស់ហើយហ្នឹងហើយតែចឹងហើយបាននាំគ្នាប្រាថ្នាទៅទេវតានោះណាចឹងបានចេះទៅប្រាថ្នាចឹងទេវតានឹងចឹងរាយណាដោយពិខមួយអង្គលោកកំពុងចម្រើនវិបស្សនាអញ្ចឹងស្ងប់ទៅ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 អាយុលោកវាអស់ដល់អស់ទៅបដិសន្ធិវឹបនៅទាំងភ្នែនអញ្ចឹងជាទេវតាប៉ិនតែលោកគិតថាខ្លួនលោកនៅលោកម្ដាលឯងមិនតាន់បើកភ្នែកបដិសន្ធិមកបាត់ភ្នែកអញ្ចឹងហ្មងទាំងភ្នែនអញ្ចឹងហ្មងស្ដាប់តែឮអែអុកតន្ត្រីអីឮសំឡេងស្រីស្រីអីអញ្ចឹងហ្មងគេមកប៉ះមកពលអីលោកបើកភ្នែកមើលហាកំប៉ះអាត្មាកំប៉ះអាត្មាហ្នឹងហើយដូចជាទេវបុត្រហើយហ្នឹងហើយហើយបាននាងនាងគេថាមែនទេព្រះអង្គម្ចាស់ជាទេវបុត្រណាពួកខ្ញុំម្ចាស់ចាំទទួលយូរហើយមានអ្នកចាំទទួលទៀតណាអីថាមិនបាច់ប្រាថ្នាទេអាមិនប្រាថ្នាហ្នឹងបានល្អជាងអាប្រាថ្នាណាអាតាផ្នាងច្បុកច្បល់ណាហ្នឹងហើយតែប្លង់យើងល្អហើយដូចពុទ្ធហ្នឹងព្រះអង្គមានដែរប្រាថ្នាការឋានសួគ៌ណាប៉ិនដំណើររបស់ព្រះអង្គទៅតែនោះហ្នឹងហើយប្រាថ្នារឿងជាតិសម្បត្តិរឿងស្អីទៅមិនដែរប្រាថ្នាណាប៉ិនកើតមកសកូនសិទ្ធិហើយនឹងកូនស្ដាច់កើតជាតិណាក៏លោកព្រះអង្គទៅបួសនេះលះតែរហូតប៉ិនដល់អាពូជលះហ្នឹងវាសន្សំអាពូជមានហ្នឹងដល់ពូជវាល្អហើយវាមានទៅបោះឲ្យទៅនៅកន្លែងក្រមឯកាដល់អ្នកប្រាថ្នាណាពូជលហាមពួកអប្រាថ្នានោះស្អីមលោភៈជាប់ជាពៈហ្នឹងហើយមានសូវបាដូចនេះអីដល់ពេលលោកនេះចង់និយាយបញ្ចប់តិចដល់ពេលលោកព្រះអង្គម្ចាស់នៅឋានទេវនៅទេវតាថាមែនទេអាត្មាអ្នកបួសតែបានគេយកកញ្ចក់ឲ្យមកមើលទៅបានឃើញថាខ្លួនឯងនេះមិនមែនលោកផងអីបានសួរថាតើទីនេះជាកន្លែងណាបានលៀងថាទីនេះជាឋានសួគ៌ចន្ទាបតឹងលោកមើលសត្វស្រីស្រីខ្ញងខ្ញងស្អាតស្អាតរាប់រយបានលោកថាទីនេះមិនឋានសួគ៌ទេគឺឋានបិសាចអញនៅនឹងគ្មានរត់ធោះឃើញលោកតាំងចិត្តសមាធិទៀតបងអោនចិត្តរហូតដល់សគត់មកបដិសន្ធិនៅតាមពាក្យបណិទ្វីបក្រោយព្រះអង្គបរិនិព្វានណាហើយបានសម្រេចគុណធម៌ជាព្រះអរហន្តបរិណិព្វានតើយល់មែនទេឋានសួគ៌គ្មានកន្លែងគូជាទីត្រេកអរទេអានោះឥឡូវដូចយើងយល់បន្តិចបន្តិចយើងចេះតែ
ប្រាថ្នាទៅឋានសួគ៌ទៅធ្វើអីឥឡូវសួរថាទៅឋានសួគ៌ធ្វើអីវាមានអីមានតែលបែងលបាំមានតែរាប់មានតែច្រៀងមានតែហោះហើរលេងហ្នឹងសួរថាបានប្រយោជន៍ស្អីអាឋានសួគ៌ហ្នឹងបានតែសប្បាយហ្នឹងទេវៈប្រែអ្នកលេងមែនទេទេវៈវានិយាយត្រូវប្រែតែអ្នកលេងអ្នកលេងកាមហ្នឹងអាឋានសួគ៌ឋានលេងកាមទេឃើញប្រពន្ធទេវតាមួយមួយសរហោបរយទេយើងប្រុសប្រុសនៅនេះមានពុន២៣ជេរគ្នាសងប់ហើយស្នំគ្នាទៅទេវតាពុនច្រើនងប់ហើយឥឡូវយើងឃើញថាអាកន្លែងរំកន្លែងច្រៀងកន្លែងស្អីស្អីក្រាន់តែយើងនៅឋានមនុស្សដូចគ្នាឥឡូវទីស្រាប់ស្រាដែលគេចង់ទៅតាណាកាស៊ីណូហ៎រាំងកសាលហ៎បាខនសឺតអានោះសម្រាប់តអ្នកឃ្លានដែរសម្រាប់អ្នកលិចលង់ដោយសារកាមរាគៈដែរទៅនឹងហើយដល់យើងយល់ធោះខ្លះខ្លះមកស្ដាប់ធោះសบายចិត្តគេទៅបួលទៅជ្រៀងទៅដែរនឹងអញ្ចឹងបើថាបើអ្នកយល់ធោះមែនទែនប្រាថ្នាឋានសួគ៌គឺប្រាថ្នាថោកទាបបំផុតប្រៀបដូចយើងនៅនេះប្រាថ្នាចង់ទៅចូលបាអញ្ចឹងនិយាយអញ្ចឹងចុះអ្នកចង់ទៅឋានសួគ៌ដូចអ្នកចង់ទៅចូលបាអញ្ចឹងមានអីចង់ទៅទេតែកន្លែងសบายដោយកាមគុណណាទេវតានោះចាំអាត្មាទៅសំដែងនៅសៀមរាបឯងអាត្មាសំដែងចប់ទៅអាសុំទោសទៅគាត់ឡើងមកកាត់អាត្មាមហាបាសកាញឹកអ៊ុនថាអាត្មាកំពុងនិយាយរឿងហ្នឹងថាហើយមិនមែនអាត្មាថាទេប្រពុតថាបើភិក្ខុណាបដិបត្តិដើម្បីឋានសួគ៌ឈ្មោះថាជាការបដិបត្តិថោកទាបប្រពុតថាហ្មងបដិបត្តិថោកទាបអាហ្នឹងហឺគេមិនថោកទាបបើតើវាមានតែសបាយហ្នឹងមានតែភ្លេងផ្លាត់ប្រគំដំគោះហែហមតន្ត្រីទេពធីតាមុខក្រោយកន្លែងលេងកាមហើយគេបួសយើងចេញចាក់កាមបើប្រាថ្នាទៅរស់កាមហ្មងអញ្ចឹងມັນរឿងហ្នឹងសើប្រាថ្នាថោកទៀតទាំងអស់នឹងបើយល់ថ្មនិយាយរឿងហ្នឹងបើអ្នកយល់មែនទែនឈប់ប្រាថ្នាអទេវតាហ្នឹងតែបើវាត្រូវបានបានទៅហ្នឹងកម្មវិចាត់ចែងទៅពួកកន្លែងសបាយចុះនៅថាមនុស្សមានកន្លែងសបាយដែរតាកន្លែងខនសឺតមានកន្លែងគេសបាយកន្លែងរៀងកសាលមានកន្លែងគេសបាយកន្លែងបារខារ៉ាអូខេមានកន្លែងគេសបាយចាំបាច់ទៅទេវតាណាទៅនឹងទៅវាចង់សបាយប៉ុន្តែដល់ពេលយើងយល់ពីអសបាយហ្នឹងវាអត់ប្រយោជន៍គុំថាឡើយចង់ទៅគេជួលឲ្យទៅអត់ទៅឥឡូវនេះមែនទេមិញឡងឯងអត់ដែរទៅហ៎អត់ទេនឹងអីដូចញោមឯងអត់ទៅណាបើអាត្មាអញ្ជើញទៅរំអីគេម្ដងទៅហ៎អត់ទេនឹងហើយខណៈកន្លែងអញ្ចឹងយកអត់ទៅយើងឃើញថោកទៀតបាត់ហើយណាកន្លែងវាមិនប្រសើរបាត់ហើយនឹងគ្រាន់តែយើងចេះគិតល្មមល្មមយើងយល់ល្មមល្មមហើយដល់ចុះទម្រាំតែអ្នកបដិបត្តិយល់ពីសង្ខារធននេះច្បាស់ពីណាទៅប្រាថ្នាទេវតាអត់ទេអត់ទេនឹងតែបើកម្មវិចាត់ចែងតាទៅនឹងទៅហ្នឹងហើយប៉ុណ្ណឹងចឹងអស់ហើយមី5អភិសង្ខាហ្នឹងហើយបានដល់កម្មជីវ័ន29ហ្នឹងចាំសប្តាហ៍ក្រោយចាំបន្តទៀតហ្នឹងបងចាំបកស្រាយជំនួយគេបងអត់អីចាំ
ស្អែកចុះថ្ងៃសុកទៀតហើយបាទអញ្ចឹងទៅណាបាទ